សួស្តីបងប្អូនអរគ្នាក្នុង Facebook ថ្ងៃនេះខែមួយ demo បាទយើងនិយាយសូមធ្វើការបង្ហាញជូនអំពីមុខងារថ្មីបាទស្វែងយល់អំពីមុខងារថ្មីទាំងអស់គ្នានៅលើ iOS 12គឺមុខងារ screen time បាទថាតើ screen time វាមានមុខងារធ្វើអ្វីខ្លះហើយក៏ដូចជាមានអត្ថប្រយោជន៍អ្វីខ្លះតោះទស្សនាមួយខ្ញុំទាំងអស់គ្នាបន្ទាប់ពីបងប្អូនអរគ្នាឡើងនៅ version iOS 12បាទជាលក្ខណៈ beta វាអត់ទាន់ full ទេប៉ុន្តែក៏វាបានភ្ជាប់មកជាមួយនឹងមុខងារថ្មីផងដែរគឺ screen time អញ្ចឹងចង់ដឹងថា screen time នោះធ្វើអីគេខ្លះតោះScreen time គឺយើងអាចរកឃើញនៅក្នុង setting របស់យើងផ្ទាល់តែម្ដងចូលទៅកាន់ setting យើងអូសចូលមកខាងក្រោមបាទនៅក្រោម notification sound and haptic do not disturb ជាមួយនឹងទី4គឺ screen time ឥឡូវខ្ញុំសូមបញ្ចូលទៅមុខងារ screen time តែមួយមុខគត់បាទ screen time គឺយើងចូលទៅក្នុងនោះគឺវាមានបែងចែកច្រើនមែនតើវាមាន down time វាមាន app limited always allow content and privacy restriction បាទហើយជាមួយនឹង phone នេះបាទ 2 hour 26នាទីនេះមានន័យថាជាតិន័យដែលខ្ញុំបានចាប់ផ្ដើម phone របស់ខ្ញុំ reset វា erase clear data វាឡើងមកវិញបាទនេះឥឡូវខ្ញុំសូមបញ្យល់កន្លែងខាងលើសិនខាងលើគឺយើងអាចចូលមើលដឹងថាតើរយៈពេល2ម៉ោងបន្ទាប់ពីខ្ញុំបាន clear ហ្នឹងមកខ្ញុំប្រើប្រាស់នៅលើអ្វីច្រើនបាទខ្ញុំប្រើប្រាស់នៅលើ entertainment ច្រើន YouTube setting Facebook page បាទរយៈពេលប្រហែល Facebook ធម្មតានិង social network បាទហើយក្នុងរយៈពេល pick up phone call បាទការ pick up phone call របស់ខ្ញុំគឺក្នុងមួយថ្ងៃបាទនេះពីម៉ោងប៉ុណ្ណាដល់ប៉ុណ្ណាដែរយើងនិយាយប្រហែលម៉ោងបាទស្របនឹងការនិយាយរបស់យើងគឺ pick up លើកទូរស័ព្ទដៃហ្នឹងនេះ notification គឺយើងមិនតាមបានទទួលបានទេបាទអានេះគឺជាតិន័យទាំងមូលដែលយើងអាចមើលដឹងថាតើយើងប្រើប្រាស់នៅលើអ្វីច្រើននិងយើងធ្វើអីច្រើនបាទបន្តទៅទៀតយើងចូលមកកាន់ down time គឺជាមុខងារមួយដែលយើងlock ជាមួយនឹងកំណត់ម៉ោងបញ្ចប់នៃកម្មវិធីណាមួយឧទាហរណ៍ខ្ញុំសូមដាក់ passcode មួយទាំងអស់ឧទាហរណ៍ខ្ញុំបើក down time ហើយខ្ញុំចាប់ផ្ដើមវាឥឡូវម៉ោង 2:33 នាទីត្រូវទេអញ្ចឹងខ្ញុំដាក់វាឲ្យ end នៅម៉ោង 2 បាទម៉ោង 2:34 នាទីខ្ញុំដាក់លើតែ1នាទីចាំមើលខ្ញុំ end វាបាទអូខេ34នាទីអូខេបញ្ចប់អញ្ចឹងខ្ញុំបាទខ្ញុំចូលទៅកាន់ App Store ឧទាហរណ៍ខ្ញុំចូលទៅកាន់ App Store បាទជាមើលម៉ោង 2:34 នាទីវានឹង load អីឲ្យយើងមើលតែម្ដងបាទដោយសារតែនេះដល់ម៉ោងបាត់មិនតនឹងបើកផងបាទម៉ោង 2:34 នាទីដល់ម៉ោងល្មមបាទវាដល់ម៉ោងហើយចិត្ត1នាទីឬមួយក៏ដល់ក្នុងអំឡុងពេលរាប់នឹងវិនាទីចិត្តដល់ហ្នឹងគឺវា load ប្រាប់យើងតែម្ដងបាទឥឡូវនេះគឺមានថា time limit មានន័យថាខ្ញុំបើកអត់ចាញ់ទេកាំងនៅកន្លែងហ្នឹងតែម្ដងបើចង់បន្តគឺត្រូវបន្តទៀតបាទ limit ទៅទៀតណាអានេះគឺឲ្យកម្មវិធីទាំងមូលគឺត្រូវបាន block ទាំងអស់គឺវាងងឹតមានន័យថាដល់ម៉ោងហើយអត់អាចធ្វើអីកើតទៀតទេបាទម៉ោង 2:34 នាទីដល់ម៉ោងល្មមអញ្ចឹងខ្ញុំបិទ down time នឹងវិញដែលខ្ញុំបានវាយ passcode របស់ខ្ញុំចូលបាទ turn off ទី2គឺយើងកំណត់ម៉ោងដូចគ្នាជាមួយនឹង down time ខាងលើដែរប៉ុន្តែយើងអាចកំណត់ជាកម្មវិធីបាទខ្ញុំអាចកំណត់ជា game ខ្ញុំអាចកំណត់ជាអ្វីមួយហ្នឹងទៅបាទ add ទៅយើងដាក់ទៅយើង set ទៅយើង set ប្រហែលនាទីវាឈប់ប្រហែលនាទី2នាទីអញ្ចឹងយើងចូលទៅលេង game ក្នុងអំឡុងដល់ពេលហ្នឹងគឺវាចាប់ផ្ដើមឈប់តែម្ដងដូចមិញអញ្ចឹងអាចចំណែក always allow គឺមុខងារទាំងអស់គឺត្រូវបានបិទប៉ុន្តែយើងអនុញ្ញាតឲ្យតែប្រហែលមុខងារទេដែលយើងនៅតែប្រើបានដូចជា call បាទដូចជាខ្ញុំដល់ម៉ោងកំបាញ់មិញបងប្អូនឃើញហ៎បិទទាំងអស់ប៉ុន្តែ call ខ្ញុំនៅ call បានធម្មតាបាទមុខងារ 2 3 ទៀតអាចនៅតតងគ្នាបានធម្មតាបាទអត់អាចបិទទាំងអស់ហ៎បាទអញ្ចឹងជាផ្នែកមួយដែលល្អដែលយើងអនុញ្ញាតថាបើសិនជាដល់ម៉ោងប្រជុំនៅកម្មវិធីប្រជុំទាំងអស់បានប៉ុន្តែលើកលែងតែ1ឬមួយក៏2ឬមួយក៏3កម្មវិធីដែលខ្ញុំអនុញ្ញាតឲ្យវាលើកលែងឲ្យបាទនេះគឺតកតងជាមួយនឹង always allow ចុងក្រោយគេ block content and privacy restriction ខ្ញុំអានេះខ្ញុំបាច់និយាយច្រើនទេបងប្អូនអរគ្នាប្រហែលជាដឹងហើយធ្លាប់ប្រើប្រាស់ជាមួយនឹង version ចាស់ទេអានេះអត់មានថ្មីទេអានេះគឺតកតងជាមួយនឹង restriction ការនៅ version ចាស់គឺវាមានឲ្យការមិនអនុញ្ញាតឲ្យយើងធ្វើអ្វីមួយមិនអនុញ្ញាតឲ្យយើង download មិនអនុញ្ញាតឲ្យយើង delete កម្មវិធីយើងអាចធ្វើនៅក្នុងនេះបានអ្នកណាខ្ចីព្រោះយើងយកទៅ delete កម្មវិធីណាមួយក៏យើងមិនអាច delete កើតបាទ install កម្មវិធីក៏យើងមិនអាចដែរយើងអាចដាក់កំណត់តាមនឹងស្រេចតែយើងចង់កំណត់ណានេះគឺជាមុខងារ screen time ថ្មីសម្រាប់ iOS 12វាលយមែនតើណាសង្ឃឹមបងប្អូនអរនេះនឹងអាចយល់ច្បាស់ដូចខ្ញុំដែរបាទជាចុងក្រោយសូមបងប្អូនណារកឃើញថាអ្វីខ្វះខាតនៅលើវីដេអូមួយនេះគឺខ្ញុំសូមអធិស្ឋានផងដែរព្រោះនេះគឺជាការស្វែងយល់ភ្លាមបាទតើតើជាមួយនឹងមុខងារថ្មីរបស់ iOS 12គឺ screen time អរគុណច្រើនជាចុងក្រោយបើសិនជាបងប្អូនណាត្រូវការទស្សនៈល្អៗ iPhone Samsung Sony Huawei accessory អាចធ្វើការទទួលមកកាន់ page ដំណើរថតសម្រុំនឹងជួនភេរ៉ាំងខាងក្រោមអកថ្លៃបាទអរគុណច្រើនជំរាបលាបាយបាយ